รียมคลุนตัวตัวสปากุมค่ายทำไมจิมวยนังตื้อเฮงตื้อช่องประจำค่ายอุสเพียประจำชั้นน้ำคือตื้อขันตะบงเชียงขันไรช่องประจำค่ายชั้นนี้ตะบงเชียงไรช่องเดียบบานในตะปีตรวจบงเชียงกาดใบยงเดียท่าประจำชั้นตื้อเจ้าขนมค่ายนี้คือตื้อเจ้าโจมวยเดียบคือปีตรวจเด็กขี้เป้ได้ยืงตัวสว่านตัดดำจอมตื้อนั่งยืงอันหนังบัดลอยบัดหลับบ่รือมวยก่อเจ้าช่อเจ้าพลอนรือมวยกับกาบันล้อมไอกระซาวันใต้ตื้อตะบงเชียงไรนี้ปีช่องเวียนแหลกแหลกไปใส่มวยบ้านซึ่งจียืงเรื่องไงจอมไงได้หล่อวิทัวยืงระบายคลังแต่มวยหนึ่งระบายยืงซอยสันนะจอมชิลิปกันตะจุบะบาดกบพี่อันหงสวยมันแม่นคือจีเรื่องงกงวยหงสวยคือจีเรื่องได้ยืงไอพีซาวด์บานรูนี้คือจีกรรมวิธีหงสวยใบผีชิสซ่នឹងជម្រាបសួរប្រិមត្តរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីហុងសុយបែបវិទ្យាសាស្ត្របាទឃើញថាសប្តាហ៍ថ្មីទៀតហើយលោកអ្នកបានជួបច្បាប់ចុយរួមជាមួយនឹងកញ្ញាជីមីសម្រាប់សប្តាហ៍នេះដល់ដែរហើយសម្រាប់ថ្ងៃនេះបាទវិកម្មវិធីយើងគឺមានប្រធានបទដែលលោកអ្នកចង់ដឹងជារៀងរាល់ខែបាទប្រកាសណាស់ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺទិសឆុងនិងទិសហេងប្រចាំខែឧសភាដោយសារតែថ្ងៃនេះគឺថ្ងៃទី27មេសាហើយបាទចូលឆ្នាំរួចហើយចា៎បាទអរគុណជួបជាមួយនឹងអ្នកគ្រូតែម្ដងទៅចាជួបគ្រូអ្នកគ្រូសុខសប្បាយអ្នកគ្រូយ៉ាងនេះចូលវាយយើងមកអត់ទេអ្នកគ្រូមានសុខសប្បាយចិត្តមកយ៉ាងនេះជួបឆ្នាំហើយយើងអ្នកគ្រូអញ្ចឹងសុខសប្បាយចិត្តបានអត់មានបញ្ហាអីខ្លួនអញ្ចឹងណាហើយយើងបានរីឡេខ្លាច់ខ្លាច់សុខសប្បាយចិត្តចាប្រធានបទនៅក្នុងថ្ងៃនេះគឺទិសឆុងនិងទិសហេងប្រចាំខែឧសភាអ្នកគ្រូចានិយាយតែក្នុងខែនេះខែនេះប្រចាំឆុងត្រួតចាសុយសុយត្រួតខែដែលសុយត្រួតត្រួតមកហើយអញ្ចឹងប្រចាំឆ្នាំគឺទិសខាងត្បូងឈៀងខាងលិចឆុងបាទប្រចាំខែឆ្នាំនេះត្បូងឈៀងលិចឆុងទៀតបានន័យថាពីរត្រួតពីរត្រួតអញ្ចឹងកាលណាឆុងពីរត្រួតឧទាហរណ៍ថាត្បូងឈៀងលិចហ្នឹងផ្ទះយើងបែរមកត្បូងឈៀងលិចបើសិនតែយើងជុះជុលគឺយើងឆុងពីរត្រួតបាទនឹងអូតូម៉ាទិចមកក្នុងមួយខែហ្នឹងក្នុងខែឧសភាចាក្នុងខែឧសភាហ្នឹងបាទចាប៉ុន្តែបើសិនជាថ្ងៃឆុងទៀតម៉ោងឆុងទៀត4ត្រួតអាហ្នឹងស្រួយធំមែនតើយើងជុំនៅតែនឹងមួយខែបានបាទធ្វើបានសំខាន់យើងកុំទៅជុះជុលសំខាន់យើងកុំជុះជុលបើសិនជាឆុងទៅវាទៅតែយើងកុំជុះជុលចាចាប៉ុន្តែយើងប្រយ័ត្នមួយទៀតគឺផ្ទះគេធ្វើផ្ទះគេធ្វើបាទរឿងដែលពិបាកខ្លាំងគឺផ្ទះគេធ្វើហ្នឹងហ្មងចាផ្ទះគេធ្វើហើយនៅសូនត្បូងឈៀងលិចនៃផ្ទះរបស់យើងអានឹងយើងសួយធំណាមិនសួយធំដែរយើងគិតថាប៉ះតែម្ដងឯងយើងសួយ3ខែអីហ្នឹងចាតែនេះពីរត្រួតបាត់ហ្នឹងពីរត្រួតចាពីរត្រួត6ខែអូតូម៉ាទិចប៉ុន្តែចុះបើសិនជាមកនឹងថ្ងៃចូលទៀតមួយឆ្នាំពេញហើយសួយហ្នឹងគឺសួយធំហ្មងគឺទុបអីអត់ជាប់ឯងទុបអត់ជាប់ទេព្រោះបើសិនតែយើងចង់ទុបគឺមានម្យ៉ាងឯងគឺយើងកុំតែជួចជុលហ្នឹងចាចាហើយបើយើងលាងសួយឧទាហរណ៍ថាយើងដឹងយើងប៉ះឆុងហើយយើងចាប់ដំលៀងសោយភ្លាមភ្លាមតែកុំភ្លេចថានៅពេលដែលយើងលៀងសោយផ្ទះយើងនៅតែសោយតែយើងអាចនឹងអត់អីអត់អីតែយើងចូលមកផ្ទះយើងមានបញ្ហាទៀតដែរបងចាបាទអញ្ចឹងដើម្បីបើសិនសម្រាប់ផ្ទះដែលបែរមុខទិសទៅត្បូងឈៀងលិចបាទឬមួយក៏ក្រៅផ្ទះគាត់គឺត្បូងឈៀងលិចអត់តាន់ណាកន្លែងនេះណាបាទបាទក្រោយផ្ទះរបស់គាត់គឺទិសខាងត្បូងឈៀងលិចលិចឬក៏ពីមុខចំត្បូងឈៀងលិចចាបាទក្រោយផ្ទះគាត់ត្បូងឈៀងលិចឬពីមុខចំត្បូងឈៀងលិចបាទអញ្ចឹងឧទាហរណ៍ថាក្រោយផ្ទះគាត់គឺនៅត្បូងឈៀងលិចកន្លែងដែលយើងធ្វើម្ហូបបាទជាចក្រានបាយបាទយើងទៅបុកគ្រឿងចាត្រូវបុកគ្រឿងទៅច្រាំសាច់ជ្រូកច្រាំអីហ្នឹងណាលោកពងប៉ាងពងប៉ាហ្នឹងអានឹងអាចបដោយបកកឲ្យមានបញ្ហាបានអូចាអ្នកគ្រូក្រៅពីទិស225ចាក្រៅពីទិស225ចាទិសខាងត្បូងឈៀងខាងកើតបាទត្បូងឈៀងកើតដែលខ្ញុំនិយាយថាប្រចាំឆ្នាំទិសចោចចាឆ្នាំក្នុងខែនេះគឺទិសចោចចូលមួយទៀតគឺពីរត្រួតដូចគ្នាចឹងក្នុងខែនេះគ្រប់ទិសដែលឆុងគឺឆុងត្រួតអញ្ចឹងគឺសុយសុយខ្លាំងហើយបើប៉ះទិសហេងគឺហេងខ្លាំងព្រោះទិសខាងកើតខាងត្បូងឈៀងកើតគឺចំទិសចោចបាទចាដល់ពេលដែលចំទិសចោលហ្នឹងដល់ពេលដែលយើងទៅស្វានតដំចំទិសហ្នឹងយើងអាចនឹងបាត់លុយបាត់របស់ឬមួយក៏ចោលឆក់ចោលប្លន់ឬមួយក៏ការបន្លំឯកសារចាធ្វើឲ្យយើងបាត់លុយបើមិនតែយើងបើកក្រុមហ៊ុនបើកអីចឹងណាចាហើយមួយទៀតទិសខាងត្បូងទិសខាងត្បូងទិសវិបត្តិមកត្រួតទិសវិបត្តិមកត្រួតវាអត់ឆុងទេប៉ុន្តែចុះបើមិនតែថ្ងៃឆុងចូលមកបានន័យថាឆុងរឿងគឺរឿងគណៈធំទៀតបានន័យថាបើមានចំនួនគ្រួសារគឺចំនួនធំចានឹងគឺមកត្រួត
ចឹងឆ្នាំនេះខែ4អូក្នុងខែនៅក្នុងខែ5នេះគឺប្រយ័ត្នឲ្យមែនតែនមកត្រួតចឹងទិសជំងឺដូចគ្នាទិសជំងឺនៅទិស45បាទចាមកត្រួតដូចគ្នាទិសខាងកើតក៏ឆុងដែរបាទចាទិសខាងកើតខែនេះក៏ឆុងដែរប៉ុន្តែគាត់ថាមកត្រួតបាទមកត្រួតទេចាតែបើសិនជាទិសត្បូងឈៀងកើតអានឹងប៉ះដែរមកត្រួតត្បូងឈៀងកើតហ្នឹងឯងមិញហ្នឹងដែលខ្ញុំនិយាយចាដល់ពេលទិសខាងលិចចំឆុងមកត្រួតប្រចាំឆ្នាំឯងមួយទៀតគឺទិសខាងជើងឈៀងលិចខាងជើងឈៀងលិចក៏ឆុងដែរនឹងក៏ឆុងដូចគ្នាអញ្ចឹងដល់ពេលណាដែលយើងប៉ះយើងអាចនឹងសួយប៉ុន្តែទិសត្បូងឈៀងលិចនេះវាឆុងវាលក្ខណៈពិសេសមួយបើសិនជាយើងរើសថ្ងៃចំថ្ងៃដែលល្អបាទគឺធ្វើឲ្យយើងល្បីខ្លាំងចា៎តែមុននឹងល្បីយើងសួយសិនណាអញ្ចឹងមិនបាច់អញ្ចឹងល្បីទេប៉ុណ្ណឹងសិនណាអ្នកគ្រូសាងមកលល្បីប៉ុណ្ណឹងឯងចាំអញ្ចឹងមិនបាច់ទេចាំខែក្រោយទៀតណាចាតែយើងនៅតែចង់ដឹងអ្នកគ្រូតទៀតអញ្ចឹងបើថាបើសិនជាយើងចង់ឲ្យយើងកាន់តែល្បីចាយើងខែទិសខាងទិស315ក្នុងឆ្នាំនេះណាបើសម្រាប់តារាឬអ្នកដែលត្រូវការគេឈ្មោះនឹងល្បីចូលការគេឈ្មោះល្បីរន្ទឺអីណាអាហ្នឹងចាទៅខែទិស315ព្រោះទិស315ឆ្នាំនេះគឺទិសគេឈ្មោះបាទចាល្បីល្បាយខែហ្នឹងខែរបៀបម៉េចអ្នកគ្រូខែបានន័យថាយើងកន្លែងទិស315ហ្នឹងទីមួយក៏ឲ្យស្ដុកបាទសឡាក់មកស្ដុកកុំឲ្យយករបស់របរអីទៅដាក់នៅនឹងអញ្ញាញ៉ៃច្រើនកុំឲ្យស្អុយបើសិនជាស្អុយណាគេឈ្មោះយើងស្អុយតាមអូ315ចំណុចដែលយើងត្រូវរកគូយើងអត់គូយើងអាចសេរីនឹងបានយើងអាចតែងបែបនឹងបានអញ្ចឹងយើងយកទៅផ្កាស្រស់យើងហ្នឹងចា៍កែផ្កាកញ្ចុំខ្ញុំពណ៌លឿងលឿងឯងស្រៀងផ្កាស្បៃរឿងដែរប៉ុន្តែវាធំណាចា៍ហ្នឹងក៏បានដែរយើងយកមកធ្វើម៉េចក៏ដោយក្នុងដើមមានហ្នឹងវាមានផ្កាទួយទួយហ្នឹងកាត់វាចេញចា៎អញ្ចឹងទុកមកតងហ្នឹងគឺមានតែមកផ្កាឯងអញ្ចឹងយើងដាក់ផ្កា4ចា៎ចា៎ដាក់ផ្កា4ហ្នឹង4តងហ្នឹងដាក់ចូលនៅក្នុងថូហ្នឹងនៅក្នុងម៉ោងថ្ងៃល្អនិងម៉ោងល្អបាទអរគុណអ្នកគ្រូសុំឆែកឲ្យខ្ញុំស្តុបបន្តិចសិនបាទ10វគ្គ10វគ្គអូខេក្រោយយើងនឹងប្រាប់ថាបាទធ្វើយ៉ាងម៉េចថ្ងៃណាម៉ោងណាដែលយើងគួរដាក់អញ្ចឹងអេចាកុំភ្លេចតាមដានទស្សនានៅក្នុងវគ្គក្រោយកុំតាន់អោដោប៉ុះណាកម្មវិធីរបស់ជាសានឹងត្រឡប់មកជួបលោកអ្នកវិញនៅក្នុងវគ្គក្រោយខណៈនេះបងប្អូនទាំងអស់គ្នាសូមអរគុណសម្រាប់បន្តិចសិន